កមួយអរគុណដែលអើយយិតចិត្តល្អណាស់បងខ្ញុំសំរីយ៉ាស់វាព្រៃខ្យល់អើយផងបងអើយបងចៃដែលកេះផងក្តីមានតាបរៃមិនមានដែលកេះនេះស្តីបងអើយម៉េចក៏បងអន់ប្លែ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 ហេអន់ខ្លាំងប្លែបងបងខ្ចីលុយមកពឿន5ពួកម៉ាក់នោះចាំអត់ចង់អោយរំខានបើมันមានបានតា1000ក៏បានបងមានប្រមាណខ្ញុំសុំកចៃប៉ុណ្ណោះចៃលុយមែនទែនអត់មែនជារឿងកុហកស្ដីចោះមួយពឹងมันមានអន់ប្លែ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 អើយអន់ខ្លាំងប្លែចេចេជើប្រាមួយដបនើនើចេស្រាមួយដបបានទេចំពាក់លើកមុនខ្ញុំក៏នៅចាំដែរពេលបើប្រាក់ខែនឹងមកទូតតបញ្ជីប្រាប់ថាជឿសិនអត់មានមកសុំផឹកហ្វ្រីអាស្រាប៉ុណ្ណេះជឿទៀតមិនបានអន់ប្លែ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 អើយអន់ខ្លាំងប្លែផ្លែបានឬអីចៃតោតំណេះយីតែយោមកអោយចៃមិនអោយសាមុខសាក្រោយពឹងមិនបានម៉ូតូប៉ុណ្ណេះយីវាតម្លៃប្រមាណមានការសំខាន់ចៃមិនបានអន់ប្លែអន់ប្លែអន់ម្លែអន់ប្លែអើយអន់ខ្លាំងប្លែខ្ញុំក៏នៅចាំដែរពេលបើប្រាក់ខែនឹងមកទូតតបញ្ជីប្រាក់ថាជឿសិនអត់មានមកសុំផឹកហ្វ្រីអាប្រាប់ប៉ុណ្ណេះជឿទៀតមិនបានអន់ប្លែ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 អើយអន់ខ្លាំងប្លែបានរអីចៃតោតំណេះតែយោមកអោយចៃមិនអោយសាមុខសាក្រោយពឹងមិនបានម៉ូតូប៉ុណ្ណេះវាតម្លៃប្រមាណមានការសំខាន់ចៃមិនបានអន់ប្លែ